្នងការរាជធានីភ្នំពេញបកស្រាយថាបរិសុទ្ធស៊ីវិលឈោកាន់ដំបងបំភ្លឺផ្លូវកាក់យកលុយឡានធំធំមិនមែនជាសមត្ថកិច្ចទេគឺជាអ្នករត់ម៉ូតូឌុបឆ្លៀតពេលរកលុយខ្លះផ្ញើលុយជូនម្ដាយអាយុ84ឆ្នាំមុនចូលឆ្នាំសិប្បកម្មសប៊ូសិទ្ធីធីនៅថ្ងៃទី18ខែមេសាឆ្នាំ2023យោងតាមការចុះផ្សាយរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចេញសេចក្តីបកស្រាយបំភ្លឺព័ត៌មានរបស់ក្រមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបរិមម្នាក់ដែលស្លៀកពាក់ស៊ីវិលចេញមកកាក់រថយន្តយកលុយកាលពីវេលាម៉ោង 10:20 នាទីយប់ថ្ងៃទី12ខែមេសាឆ្នាំ2023នោះមិនមែនជាសមត្ថកិច្ចនោះទេគាត់មានឈ្មោះសុកសុបុនអាយុ45ឆ្នាំមុខរបររត់ម៉ូតូឌុបប្រចាំនៅម្ដុំស្ពានស្ទឹងមានជ័យបន្ទាប់ពីបានឃើញការផ្សព្វផ្សាយព័ត៌មាននេះនៅលើបណ្ដាញសង្គមក្រុមការងារបានធ្វើការស្រាវជ្រាវតាមបីរោគមុខជនស៊ីវិលនេះរហូតដល់ថ្ងៃច័ន្ទទី17ខែមេសាឆ្នាំ2023សមត្ថកិច្ចបានស្រាវជ្រាវរកគាត់ឃើញនៅម្ដុំស្ពានស្ទឹងមានជ័យហើយបានហៅគាត់មកសាកសួរនិងបំភ្លឺលើករណីចេញយកលុយឡាននៅពេលយប់តាមការបញ្ជាក់របស់បុរសម្នាក់នេះបានឲ្យដឹងថាកាលពីថ្ងៃទី12ខែមេសាឆ្នាំ2023វេលាម៉ោង 10:20 នាទីយប់នៅចំណុចក្រោមស្ពានអាកាសស្ទឹងមានជ័យតាមបណ្ដោយផ្លូវមនីរេតដោយឃើញសភាពស្ងាត់មិនមានសមត្ថកិច្ចនៅគោដៅម្យ៉ាងទៀតរួតម៉ូតូមិនមានភ្ញៀវសោះរហូតដល់កណ្ដាលយប់ទើបគាត់ឆ្លៀតឱកាសចេញមកជាមួយដំបងបំភ្លឺផ្លូវដើម្បីហៅរថយន្តខ្លះគ្រាន់បានថាវិការបន្តិចបន្តួចដើម្បីផ្ញើជូនទៅម្ដាយចាស់ចរាដែលមានអាយុ84ឆ្នាំនៅឯខេត្តមុនចូលឆ្នាំបរិមម្នាក់នេះបានសារភាពទទួលកំហុសហើយបានបញ្ជាក់ថាមិនមានបំណងណាមួយបន្លំជាសមត្ថកិច្ចនោះទេជាមួយគ្នានោះដែរគាត់បានធ្វើការសុំទោសជាសាធារណៈចំពោះបងប្អូនប្រជាពលរដ្ឋមន្ត្រីសមត្ថកិច្ចអនុវត្តច្បាប់ចំពោះកំហុសឆ្គងការចេញយកលុយឡាននេះមិនមានពាក់ព័ន្ធជាមួយមន្ត្រីគោលដៅឡើយគាត់ធ្វើដោយខ្លួនឯងដោយសារតែមិនមានភ្ញៀវដឹកម្យ៉ាងទៀតខ្វះខាតផ្នែកជីវភាពនិងចង់បានថាវិការខ្លះផ្ញើជូនម្ដាយចាស់ជរាមុនចូលឆ្នាំជាចុងបញ្ចប់គាត់ត្រូវបានធ្វើការណែនាំអប់រំធ្វើកិច្ចសន្យាដោយបានសន្យាថាមិនប្រព្រឹត្តខុសបែបនេះទៀតឡើយដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់មន្ត្រីចរាចរណ៍ផ្លូវគោកសិប្បកម្មសប៊ូសិទ្ធីធីមានផលិតសប៊ូបោកក្អៅសប៊ូលាងចានសប៊ូជូតអិតដោះបង្គន់សប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសប៊ូខ្មែរ